ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងសង្គម YouTube ក៏ដូចជាសង្គម Facebook ផងដែរថ្ងៃនេះនិយាយទៅខ្ញុំមានคลิปវីដេអូមួយខ្លីគឺអរគុណពុកម៉ែបងប្អូនក៏ដូចជា Fan Fan នៅក្នុង YouTube ទាំងអស់គ្នាផងដែលថាចង់និយាយថាការថ្ងៃទី29នេះខាង YouTube ក៏ព្រមអាហ្វ្រូឲ្យបងប្អូនដើម្បីបន្តការដាក់វីដេអូថ្មីថ្មីដើម្បីឲ្យជោគជ័យនៅក្នុងការងារមួយនេះផងដែរចង់ប្រាប់ថាបើសិនជាគ្មាន fan fan នៅក្នុង YouTube ក៏ដូចជាពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមើលវីដេអូបងប្អូននិយាយទៅចង់ប្រាប់ពាក្យថាអរគុណអរគុណខ្លាំងមែនទែនបើសិនជាគ្មានពុកម៉ែបងប្អូនក៏ដូចជា fan fan ក្នុង YouTube ទេបងអូនថ្ងៃនេះហេតែថ្ងៃនេះថ្ងៃទី29នេះគឺជាថ្ងៃចាប់ផ្ដើមរបស់បងប្អូនផងដែរហើយមានអីច្រើនទេចង់ប្រាប់ថាអរគុណស៊ីងឈូប៊ីប៊ីនិយាយទៅសប្បាយចិត្តខណៈថាចេញវីដេអូមួយនេះគឺចង់អរគុណ fan fan នៅក្នុង YouTube ក៏ដូចជា Facebook និង Facebook page របស់បងប្អូនផ្ទាល់តែម្ដងចង់និយាយថាសប្បាយចិត្តមែនទែនបើសិនជាអត់មាន fan fan នៅក្នុង YouTube ក៏ដូចជាពុកម៉ែបងប្អូនសម្រាប់ការចូលមើលវីដេអូរបស់បងប្អូននឹងជួយចុច Subscribe នៅ Channel របស់បងប្អូនណាបងប្អូនអត់មានថ្ងៃនេះទេតែថ្ងៃនេះបងប្អូនអត់ទាន់សង្ឃឹមថាបងប្អូននឹងជោគជ័យខ្លាំងទេប៉ុន្តែជាថ្ងៃចាប់ផ្ដើមថ្ងៃ29ជាថ្ងៃចាប់ផ្ដើមរបស់បងប្អូនផងដែរហើយអត់មានអីច្រើនទេមានតែម្រាមដៃ10លើកអរគុណចំពោះ fan fan នៅក្នុង YouTube ក៏ដូចជា fan fan នៅក្នុង Facebook page តែម្ដងហើយនិយាយទៅគឺអរគុណខ្លាំងមែនទែនសម្រាប់ការជួយចុច Subscribe ប៉ុន្តែបើសិនជាស្រឡាញ់បងអូននិងចូលចិត្ត My Channel របស់បងអូនបងប្អូនបងប្អូន complex គ្រាន់តែប្រាំមានដៃរបស់បងប្អូនបងប្អូនអាចជួយឲ្យខ្ញុំសប្បាយចិត្តកាន់តែខ្លាំងជាងនឹងទៀតចង់ប្រាំថាសប្បាយចិត្តហើយក៏អរគុណខ្លាំងខ្លាំងមែនទែនគឺបើសិនជាស្រឡាញ់នឹងចូលចិត្ត complex like និង share ហើយអើយបើស្រឡាញ់ខ្លាំងហ្មងណាគឺចូលចិត្តខ្លះខ្លះអាចជួយចុច Subscribe Channel របស់បងអូនបានណាហើយអត់មានអីទេគឺអរគុណមានតែពាក្យអរគុណហើយក៏សូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលដូចជា fan fan នៅក្នុង YouTube ក៏ដូចជា fan fan នៅក្នុង Facebook ហើយ Facebook page របស់បងអូនផងដែរពុកម៉ែបងប្អូនទើបតែត្រឡប់មកពីភ្ជុំវិញរដូវកាលភ្ជុំខាងមុខនេះដូចជាមានធ្វើដំណើរទៅណាមកណាអីសូមឲ្យសុខសบายសុខសុភាពសុខសบายនិងមានសុខភាពល្អហើយធ្វើដំណើរទៅតាមផ្លូវអីសូមជួបតែសំណាងល្អហើយជាពិសេសការញ៉ាំអាហារឬក៏អីមួយសូមឲ្យទទួលទានមានបានទទួលទានអាហារក៏ដូចជានិយាយទៅញ៉ាំបាយហើយឲ្យឆ្ងាញ់ឆ្ងាញ់ទាំងអស់គ្នាហើយក៏ចង់ប្រាប់ថាពាក្យអរគុណបងប្អូនគឺមានតែពាក្យជូនពរឲ្យពុកម៉ែបងប្អូនមានសុខភាពល្អក៏ដូចជារស់ស៊ីមានបានហើយជាពិសេសពាក្យចុងក្រោយគឺជោគជ័យគ្រប់ភារកិច្ចបើសិនជាពុកម៉ែបងប្អូនប្រាថ្នាអ្វីចង់ធ្វើអ្វីគឺយើងត្រូវមានគោលដៅច្បាស់លាស់របស់យើងកុំភ្លេចការតស៊ូនឹងធ្វើឲ្យយើងជោគជ័យតែចង់ប្រាប់ថាថ្ងៃនេះពីខ្ញុំចន្ទេខ្ញុំមានអីច្រើនទេគឺអរគុណចំពោះ fan fan នៅក្នុង YouTube ខ្លាំងមែនទែនហើយនិយាយលេងច្រើនតិចទេកុំប្រកែកុំប្រកាន់អីចង់ប្រាប់ថាសប្បាយចិត្តហើយពាក្យសប្បាយចិត្តបងប្អូនបងប្អូនអត់សូវដែរបាននិយាយនៅវីដេអូផ្ទាល់ទេអញ្ចឹងឯហ្នឹងនិយាយឲ្យចង់ប្រាប់ថាបើសិនជាបងប្អូនមានកំហុសខុសឆ្គងអីកុំប្រកែកុំប្រកាន់អីណាហើយសូមជូនពរម្ដងទៀតចុងបញ្ចប់សូមជូនពរដល់ពុកម៉ែបងប្អូនដែលធ្វើដំណើរទៅណាមកណាដោយសុខសុវត្ថិភាពនិងជូនពរឲ្យមានសុខភាពល្អក៏ដូចជារកស៊ីទទួលទានមានបានផងដែរអរគុណចង់ប្រាប់ថាបើសិនជាស្រឡាញ់និងចូលចិត្តកុំភ្លេច like និង share តែបើសិនជាចង់បានវីដេអូថ្មីថ្មីជាពិសេសនោះគឺកុំភ្លេចជួយ Subscribe Channel របស់បងប្អូនផងណាអរគុណ